លោកបណ្ឌិតកឹមភីប្រធានវិទ្យាស្ថានតំណាក់តំណងអន្តរជាតិកម្ពុជានៃរាជបណ្ឌិតសភាកម្ពុជាបានស្នើទៅដល់អ្នកនយោបាយនិងអ្នកវិភាគមួយចំនួនសូមកុំឲ្យមានការប្រៀបធៀបប្រទេសកម្ពុជានិងប្រទេសភូមាពីព្រោះប្រទេសកម្ពុជាគឺមានស្ថានភាពខុសគ្នាឆ្លើយនឹងសំណួរអ្នកចូលរួមនៅក្នុងកិច្ចពិភាក្សាតុមូលស្ដីពីកម្ពុជានៅចន្លោះមហាអំណាចចិននិងសហរដ្ឋអាមេរិកដែលរៀបចំដោយរាជបណ្ឌិតសភានាថ្ងៃទី19ខែសីហាឆ្នាំ2021លោកកឹមភីបានស្នើយ៉ាងដូចនេះថាហើយចំណុចមួយដែលខ្ញុំគួរតែនិយាយបន្ថែមលើអ្វីអាដាមទសិចាបានមានប្រសាសន៍ហើយគឺពាក់ព័ន្ធជាមួយប្រជាតៃនេះគឺពាក់ព័ន្ធជាមួយនឹងការដូរអំណាចតាមរយៈសិលឹកឆ្នោតហើយសូមកុំយកប្រទេសកម្ពុជាប្រៀបធៀបជាមួយនឹងប្រទេសភូមាវាជារឿងមួយខុសគ្នាវាប្រៀបបានដូចជាយើងយកផ្លែប៉មទៅប្រៀបធៀបជាមួយផ្លែក្រូចឬក៏ប្រៀបបានដូចជាយើងយកគោទៅប្រៀបធៀបជាមួយក្របីគឺវាអត់អាចពិភាក្សាគ្នាបានទេហើយចរន្តណាមួយឬនានាការណាមួយឬចលនាណាមួយដែលបង្កើតរដ្ឋាភិបាលទោះជាគេហៅរូបភាពអ្វីក៏ដោយគឺជារឿងខុសច្បាប់ដែលមិនអាចទទួលបាននឹងការគ្រប់គ្រងហើយក៏គ្មានហៅថានៃធម្មាននូវរូបគ្រប់គ្រាន់សម្រាប់នៃជានយោបាយរបស់ខ្លួនដែរលោកបណ្ឌិតកឹមភីបានបន្ថែមថាចរន្តណាមួយឬក៏ចលនាណាមួយដែលបង្កើតរដ្ឋាភិបាលទោះហៅថាជារូបភាពអ្វីក៏ដោយគឺជារឿងខុសច្បាប់ដែលមិនអាចទទួលបាននឹងការគ្រប់គ្រងនិងគ្មានធម្មាននូវរូបគ្រប់គ្រាន់សម្រាប់ជានយោបាយរបស់ខ្លួនបានដែរអ្វីដែលគាត់លើកឡើងកន្លងមកនេះគឺគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយជាការចាប់អារម្មណ៍សម្រាប់អ្នកសារព័ត៌មានឬក៏សម្រាប់អ្នកគ្រប់គ្រងរបស់ខ្លួនដើម្បីបង្ហាញអំពីសម្លេងរបស់ខ្លួននៅខាងក្រៅតែប៉ុណ្ណោះនេះគឺជាការគូបញ្ជាក់បន្ថែមរបស់លោកបណ្ឌិតកឹមភីនៅក្នុងនាមជាបញ្ញវន្តមួយរូបលោកបណ្ឌិតកឹមភីបានបញ្ជាក់ថាកម្ពុជាបច្ចុប្បន្ននេះមិនមែនដូចកម្ពុជាពីអតីតកាលនោះទេលោកជឿជាក់ថាឋានៈដឹកនាំរបស់កម្ពុជាមានភាពឆ្លាតវៃគ្រប់គ្រាន់នៅក្នុងការកាន់ចង្កូតនយោបាយការបរទេសដែលអាចបញ្ជាបាននូវហានិភ័យធំធំជាច្រើននៅក្នុងរយៈពេល40ឆ្នាំមកនេះ